បាទព្រមតតប្រកាសជាអឃើញប្រុសបវវិលចូលបុរី កាលទៅពៅម្នាក់ឯង ឥឡូវជាក់ស្ដែងមកបានទាំងស្រី ព្រះអង្គទ្រង់ឲ្យចាត់ការឲ្យសេនានាម៉ឺនមន្ត្រី បើចឹងពួកយើងជាកុំបងអង្គអីលើកលៃអភិសេកស្អែកនឹងរមងអើយ អញសបាយចិត្តក្រៃកន្លងអភិសេកស្អែកទៅមកហើយ មិនព្រួយភ័យអភិសេកហើយ កាលណាឲ្យបុត្រាក្រងបុរី ទាំងពលិងទាំងស្រីស្នំ ឯអាដាមក្រមការទាំងសេនានាមរដ្ឋមន្ត្រី វិញងាប់ជើងងាប់ដៃដើម្បីចាត់តីចែងការ អ្នកខ្លះរត់នឹកអ្នកភ្លេង អ្នកខ្លះក៏មិនលេងរត់រកអ្នកផ្លូវ អ្នកខ្លះកៃទៅរត់រអាចារ្យចាត់អ្នកផ្លូវ ចៅមហារៀបចំកិច្ចការហានំហូបហើយនឹងចំណៃ ប្រញាប់នឹងក្រៃអាណែក ពីព្រោះកៃស្អែកមិនយូរអីយ៉ា គ្រាន់តែព្រឹកព្រៀងសូរិយាថ្ងៃ អ្វីអ្វីរៀបបានស្រេច ធម្មតាការកូនស្ដេចសបាយមិនតិច ក៏ក្រឹកក៏ក្រែង អ្នកខ្លះកៃរំ អ្នកខ្លះកៃលេង ក៏ក្រឹមក៏ក្រែងឡើងសបាយក្រៃ អ្នកភ្លេងឲ្យឡើងប្រគុំឮក្រុមក្រុម អ្នកខ្លះកៃរំចាក់បាច់ទល់ទៅហើយដី អ្នកខ្លះហូបអាហារ ខ្លះហូបចំណី អ្នកខ្លះលើកលៃគឺផឹកកៃស្រា អ្នកខ្លះលោឡាញ៉ាំតែគ្រឿងក្លែម មានអ្នកខ្លះគេយកមកថែមមិននៃតិច យកមកថែមទៀត មានសាច់ស្រស់ មាននៃសាច់ងិតយកថែមទៀត មិនឲ្យមានខ្វះកន្លះកៃអី មានតាំងជ្រូក មាននៃមន់ទាសណ្ដានមីង មានសាច់គោកបី មានសាច់មឹក មានសាច់ក្តាម មានកង្កែបត្រី អ្វីអ្វីក៏មានទាំងអស់ សបាយអត់តអើយ សបាយណាស់ កាលីនោះខ្ញុំក៏បានទៅលេងគេដែរ ការព្រះច័ន្ទគោរពសបាយម្លេះទេ លោកឪលោកម៉ែសើចក្អាកអីក្អាយសបាយពេញងៀងបុរី ដល់ពេលរសៀលជ្រៀលម៉ោង4 សន្តានបងអូនហាសម័យខ្លួនមកទៅកាត់សក់ អើនាងអីយ៉ាគេណៃស្រីឡើងអង្គុយចងក់បែបរឹកខែងរែងអស់ចា អង្គុយកងពាក់ខ្លាមុខលោកមេបាឥតក្រែងឡាឯងអីអី ធម្មតាជាតិជាយៈខៃមិនសូវចេះរំទុំដូចអ្នកជាបៃម្ចាស់ថ្លៃ ហើយអង្គុយកងពាក់ខ្លាមុខមេបាកន្លែងកាត់សក់ លោកអាចារ្យបើកភ្នែកតក់មកអុយសម្លក់សម្លឹងកូនស្រីនាង ហើយអើយមីនាងអើយកុំអង្គុយចឹងមិនស្រួលអីអី និយៈលឺអាចារ្យស្ដីថា បើមិនអង្គុយអីចឹង អង្គុយឲ្យមិនវៃ យៈកៃខៃលើកជើងឡើងតែងមុខកាយគេឯង អង្គុយជំទែងនៅលើកៅអី ចំណែកឯខាងអាចារ្យថា នាងអើយអើមីនាងអង្គុយជំទែងអីរែងជំទាំងមីនាងហើយមិនស្រួលទេវៃ មាត់តែថាជើងទៅរត់ទៅសាប់សពុត ឲ្យកូនស្រីនាងថ្ងៃកុំអង្គុយជំទាំងថ្ងៃអី ប្រយ័ត្នគេឃើញខោខ្លីណាមីនាងអើយ លយៈស្រីប្រែកាឡា លោកអាចារ្យកំភៃអីឡើយ រឿងខោខ្លីខ្ញុំបត់ដាក់ហេបទៅហើយ មានណាឃើញទេអាចារ្យ បច្ចាអាចារ្យអ្នកកំភៃ ដល់ពេលព្រលឹមស្ពះពលីទឺនៃជាងភ្នំឲ្យមនីមនីស្ពាំងពលី ឥឡូវហើយវៃសន្តានអស់លោកអ្នកនាងមុនរួចហើយ ដល់ពេលវេលាបើកបាយទៀត កូនក៏មុំឥតមានសភាព ដល់វេលាបើកបាយទី យកសិទ្ធិយកសេរី អ្នកភ្លេងនៅលេងថ្ងៃបត់រស់ក្រៃលែងថាកន្សែងហើយ កន្សែងប្រវែង5ហាត់ អីលើកកន្សែងឡើងកវ៉ាត់រំបើកបាយទី យកសិទ្ធសេរី ដាវអើយដាវដែកដាវល្អអាណែកសែកដែក កំពុងអីស្វាយស្រោមពីម្ដាយ អីដាវនេះល្អឆាតឆាយគេពីឪពុកកើយ អ្នកភ្លេងកំពុងរែរាយទំនុកសន្តានឪពុកគេអើយ អ្នករំទៅលើកដៃបើកបាយទៀត បើកឡើងពេញនៃព្រៀបនំអាហារហូបចំណី ស្រាប់តែបើកឡើងឃើញបន្តិច ស្រាប់តែឃើញសាច់នាងអីយៈខៃ ឃើញសាច់ទ្រាំមិនបានអី កូននៃស្រីធ្លាក់ទាំងមាត់ក្តុកអើយ តាយៈហើយនឹងសាច់ឃើញចំពីមុខ ស្រក់ទាំងមាត់ក្តុកក្លៀនអស់ចាកលាប់កលាប់នេតៃត្រាលៀនដាត់ផ្លែមផ្លែម ទំនងឯឆ្ងាញ់ដូចបង្អែម ទៅលូកកៃដៃចាប់ពីសាច់ពីបាយទីប អាចារ្យប្រុងឲ្យព្រៀបដកសាច់ចេញពីដៃអីសម័យខ្លួនស្រី អើណែសាច់នេះមិនមែនសម្រាប់បីនាង គេរៀបបីរៀងអានេះភ្លេងទេវៃ ចំណែកនាងសັບបលៈកាយយៈស្រីខឹងអាចារ្យពេកជ័យក្រៃ បិទតីអីមិនឲ្យស៊ីសាច់ ដល់ពេលប្រលប់យប់ម៉ោង8 អាចារ្យលើកលៃពិធីឲ្យផ្សំដំណេក អាចារ្យរត់មកជើងឲ្យងាប់ស្អែក ថាមិនឲ្យផ្សំដំណេកយប់បីនឹងអី ព្រោះអីថ្ងៃនេះថ្ងៃសៅរ៍ គិតទៅតម្រូវចំការគេណៃ ចាំថ្ងៃអាទិត្យយិត្តទាំងយប់បីយិត្តទាំងថ្ងៃ ថ្ងៃសៅរ៍មិនឲ្យផ្សំតំណេកអី បិទការគេណៃវាចងមក បលៈយៈស្រីស្រីអីខឹងអាចារ្យណែក មិនក៏មិនឲ្យអញសំដំណេកឲ្យដេកជ័យអត់អង្គមករៀត្រី ព្រោះតែអាចារ្យបានគេអញអត់ដេកហូតទឹកមាត់អញឲ្យពឹងអី ចាំមើលអាចារ្យអើយ ពេលរាត្រីចាប់អាចារ្យឯងស៊ីជាចំណៃឲ្យដឹងដៃយ៉ាងគេណៃអើយម្ដងអើយ ដល់ពេលរំលងអាត្រៀតអើយ សន្តានអីផៅងៀតគេដេកលក់ស្ងាត់អស់ទៅ លោកអាចារ្យគាត់មិននៅ ក៏ចុកកៃទៅបត់ជើងតយើយ ចូលតែម្នាក់ឯងចេញញីប្លូចទៅបត់ជើងតូចទៅកណ្ដាលរាត្រី។ ណែកជ័យសัพពលយៈប្រែកឡើយប្រែកាយាទៅជារូបយៈឯណីចាំមើលតែឲ្យអាចារ្យចុងមកដីចាប់ទៅឆៃតែឯងឲ្យរៀងអើយចាកំពុងតែកាន់ខ្លីខ្លីស្រាប់តែមានដៃមកចបែកកអាចារ្យគាត់ភ័យតល់ដល់ភ្នែកសោកច្បាច់កហើយពឹងអីចំណែកនិយៈកៃលាកញ៉ាំលើកព្រាមទាំង5ច្បាច់កអាចារ្យគ្មានត្រាបណីអាចារ្យងាកមើលច្បាស់ដល់ស្រីមិនមែនមនុស្សកាយទេវៃយៈកណៃតាអើយអុយគូឲ្យអាណិតអាចារ្យរតនាគេបាច់កជាប់អេយថប់ចង្ហើមស្ទើរតែងាប់គេបាច់កជាប់ត្រែករួចពីអីបើកភ្នែកឃើញជាក់ឃើញយ៉ាងកាគេណៃធំម៉ាយធំមិនមែនល្មមបើតែជាកុំប៉ុនប៉ុនស្នែងកបីមាត់អីយ៉ាប៉ុនប៉ុនជាឆេអូយមាត់អីធំម្លេះគេទេមាត់កហេបាក់ថ្មិញក៏ហូបហាពីលើប្រុងសង្គ្រប់បាក់ថ្មិញក៏ហូបពេលយប់ពេលលៃរាត្រីមើលទៅមាត់យ៉ាក់ប្រហោងធ្លុងក៏ជ្រុងអីជ្រុងប៉ុនប៉ុនឡាអីប្រុងទៅបាក់ក្បាលអាចារ្យពេលលៃរាត្រីអេអើយអាចារ្យនិយាយថាយ៉ាក់កំស៊ីអញអីអញចាហើយយ៉ាក់កៃថាចាស់ក៏ដោយក្មេងក៏ដោយអញខឹងទៅហើយអញមិនទុកអីណែលោកអាចារ្យប្រាប់តាឯងឲ្យដឹងកាញស៊ីតាឯងឥឡូវអីសាច់តាឯងទំនងអីឆ្ងាញ់មើលទៅសាច់ក្រហមមិនសូវសបោខ្លាញ់ទំនងអីឆ្ងាញ់មាត់អញតិចអីចាថាណែមីនាងយ៉ាក់ស្ដាប់អញជាក់ស្ដាច់អញវាចាស់ស្បែកវាយាអើយប្រាប់ទៅឲ្យដឹងអីការមិនឆ្ងាញ់ពិសាទេមីយៈថៃយ៉ាមីយៈថាបំណាច់អញខឹងអញស៊ីគ្មានសល់ឆ្អឹងទេវៃអាចារ្យលឺពាងរបស់យៈថៃភ័យឲ្យភ័យទឹកខោជោគអាចារ្យក៏តបទៅមកថាណៃយៈខៃសាច់គេក្មេងបានវាឆ្ងាញ់គេសបោខ្លាញ់សាច់គេនៅខ្ចីមីយៈថាចង់ដឹងឆ្ងាញ់អញត្រូវតែដឹងឲ្យការពិតអញលិតទៅមើលឆ្ងាញ់ដែរឬអីមើលកាលនៅក្នុងអីរាត្រីមីយៈខៃក៏លិនដាតដានហើយវិញដល់ខ្នាតដាតអាយៈវិញដល់ថ្នាក់ប្រហែល1ម៉ែត្រគាត់តែលិនដាតចេញពីមាត់ផ្លែតសណ្ដាតនឹងហួសលិតដីពោះអាចារ្យក្នុងរាត្រីចង់ឲ្យដឹងរសជាតិអាចារ្យដែលឆ្ងាញ់ពិសាដែរឬអីចំណែកអាចារ្យដល់នេះលិតពោះទ្រាំមិនបានទេយាយអើយអាសាបនោះអាសាបបីក្រៃនេះគេចំជាអាសាបដូចជាស្រីវដូចជាស្រាប់ហើបជើងមកខាងអីផុតពីដីហើយមីយៈលេងចឹងលេងមិនតំណងកំលេងលិតពងអាសាបណាវៃកំពុងតែរៀប នឹងសៀចាយជាចំណៃ ស្រាប់ទស្សនាអ្នកយាម 4 10 20 គេចុងមកដីយៈគេនៃខ្លាចបែកកាយ។ សបលាំងយ៉ាងកណៃស្រីកាឡា ប្រខ្លាចបែកការប្រែកាឡា ជាមួយចលិនសាជាថ្មី ទៅួយដេកលឿនដល់ខ្នាតនៅក្នុងប្រាសាទ ធ្វើដូចមិនដឹង 10 20 ចំណែកអាចារ្យភ្នែកសហើយក្នុងរាត្រី ចាំមើលបលឹមទូលបច្ចក្រី ឲ្យមហាក្សត្រថ្លៃទ្រង់ជ្រាបដឹងហើយ ពេលបលឹមម៉ាយថ្ងៃរះច្បាស់ ថ្ងៃសូសែង អាចារ្យចូលដល់កន្លែងញយវៀងដំណាក់ បាត់ជើងបង្គំមិនដាក់ប្របាទព្រមតតមហាក្សត្រដ៏មានបារមី យប់មិញនេះឯងណា អាចារ្យបានឃើញនាងយ៉ាងគេណៃ ប្រុងមិនចាប់អាចារ្យឆៃ សុំមហាក្សត្រថ្លៃលោកកៃជ្រាបកាយ តបានលឺសំដីអាចារ្យ គិតតីថាមិនគប្បីបី អាចារ្យឯងបែបនិយាយមិនត្រូវវាយ ឥឡូវលោកតាអាចារ្យមកទៅស្នូលដី តាឯងឃើញយ៉ាក់កៃមែនដែរឬអី? ចាំហៅអ្នកយាម 4 10 20 ស្ដាប់សំដីវាឲ្យបានដឹង។ អ្នកយាមក៏ចូលឡើយមកភ្លាម អ្នកយាមទូលមហាក្សត្រ ទូលបង្គំមិនដឹងហើយរឿងនឹង ទូលមួយម៉ាត់មិនបានន័យឃើញទេ យ៉ាគេណៃឬមួយអាចារ្យយល់សពតែកណ្ដាលលៃយប់មកមីមកមើបភ្លីបភ្លើចាស់ហើយមិនដឹងអុយ 10 20 ចឹងហើយ ពេជ្ជឃាតឯងនេះចាំអី ចាប់អាចារ្យនេះទៅសម្លាប់បៃខ្មៃ ត្បិតដីអីវាចង់បង្កចលាចលហើយអើយ។ គូឲ្យអាណិតអាចារ្យ មិនដឹងទៅណាទេហើយ កាលពីប្រលប់យប់មិនទំនេរ គេបិះនឹងស៊ីឲ្យសូនជីវិតសៃ ព្រឹកកៃឡើងមកទូលលៃកា គេថាអាចារ្យធ្វើឲ្យឡាចោលនៅក្នុងបរិយ ព្រះច័ន្ទគោរពលើកហាត់បង្គំអង្គបវរបីម្ចាស់ថ្លៃហើយ លើសេរសីកុំឲ្យអាចារ្យអីអាណិតគាត់ចាស់ហើយ។ អោសម្ដេចព្រះបៃតាហើយអី មិនបាច់អីវាយ អំបាច់សម្លាប់ទេ គាត់នឹងឲ្យចង់បំផុសបំផុលអីគេ បើអញ្ចឹងមិនបាច់សម្លាប់ទេ អង្គបវរបីធ្វើឲ្យទុំគាត់ត្មងវាយវត្តខ្នងពតខ្សែតី បាត់អីថ្ងៃនេះថ្ងៃជោគ ថ្ងៃនេះថ្ងៃជ័យ អេអើយ ថ្ងៃមង្គលសរីសួស្តីរបស់បុត្រថ្លៃណាអង្គបៃតា តត្រង់វិចារណារបត់តីត្រា និយាយឲ្យត្រូវដល់គិតតីទៅ ថ្ងៃសរីសួស្តី បើចឹងហើយសែនណាយចាត់ដីកាវាយអីតាមភ័យពតខ្សែតៃពីយប់ទៅត្រូវយៈគេណៃ ដល់ពេលព្រឹកកៃព្រៀងសាំងរស្មីពត់ខ្សែតៃទៀតហើយលោកអីចាយ សេនាចូលមកដល់កាលណាវាយាយតាមអំពត់ខ្សែតៃ គាត់នៅតែត្រូវឲ្យខ្វាច់តែចេញអាចប៉ិនក៏ដៃ វាស្រួលខ្នងហើយតិចអី ពត់ខ្សែតៃគេវាយគោ គេវាយក៏បីទឹមអតេះហើយតំណាយ ពេលនេះយកមកវាយតាចាស្វែកស្វិតទៅហើយ វាតាចាវាស្រួលតិចអី គាត់តែវាយអញមកខ្វាច់លិចនោមជ្រិចឲ្យជោគដី ទុំរំគ្រប់20ខ្សែតៃលោកអាចារ្យ ចំអីខ្នងស្ទើនឹងសៃ ទើបបៃរួចទុកភ័យ ត្រឡប់វិលវ័យទៅជួបយាយវិញហើយ នាងចិនមកផាពមៀតតៃដាយចយត្រាមកជួបាយ បុតដៃបុតច័ន្ទគោរពម៉ែ មកជួបចង់និយាយស្ដី ម៉ែសីអើយ បុត្រាមើលទៅមិនគូការគប់នេត្រាទេវៃ និចកលិតកលាប់បាយ មិនដឹង10 មិនដឹង20 មិនចេះរុំទុំដាក់អ្នកដតី ស្រីចរិតដូចជាយក្សាយ ព្រះច័ន្ទគោរពលើកៃហត្ថាបង្គំមេត្តា សូមមេត្តាត្រាបណីមេត្តាទ្រង់គង់ដែលដឹងអីដាន នៅពុកកៃនាងជាដេរិឆាន ជាស្ដេចអ្នកក្រុងនគរបាត់ដី មិនមែនដូចយើងមនុស្សអភ័យផងចោះណា ប្រមេថ្លៃអើយ អាខំក៏ដោយត្រូវក៏ដោយ កូនយើងហើយម៉ែ ឲ្យម៉ែសូមកុំចាប់ទោសពេក ម៉ែបដៅឲ្យម៉ែស្ដី ម៉ែតម្រង់ផ្លូវឲ្យកូនស្រី ដើម្បីឲ្យដឹងខុសហើយនឹងត្រូវអើយ គាត់កំពុងយាយឯកាយកលាក៏មកតន់ម៉ែក្មេកជីបែបអាសន្នកុំភាសាមកតន់ អញគិតអ្មេចវៃចំណៃណែក នាងយៈប្រែកលាថាណែម៉ែឲ្យក្មេក ម៉ែឯងកុំខ្លាំងអីពេកទៅ ពីរឿងម៉ែក្មេកមិនដូចម៉ែខ្ញុំទេណៃ ពាក្យបុរាណនិយាយជាក់ស្ដែងគេថា ណានាទ្រាំផ្សែងបានទ្រាំម៉ែក្មេកបាន ប្រាប់ម៉ែក្មេកឲ្យដឹងអីដាន បរុកដូចផ្សែងមុខក៏ចំបែងមុខតកខ្លី មើលមុខឲ្យច្បាស់កៃកា គុណភាសានេះខុសពីអ្នកដទៃ បើម៉ែក្មេករុកដូចផ្សែងមិនស្រួលលៃអី ប្រយ័ត្នតែស្រីតដៃវិញឯង យ៉ាកូនភាសាចេះទេសនាតម៉ែក្មេក ចិនបុផាមេតិដាទ្រង់ព្រួយអណែក ក៏ត្រឡប់ទៅចូលដំណាក់ នឹកទៅប្រហែលកូនមានគ្រោះថ្នាក់ តែមិនដឹងគិតអ្មេចវៃ មើលទៅប្រច័នគោរពស្រឡាញ់គេខ្លាំងណាស់ ព្រាត់បំប្រាស់គេមិនបានអីណា ហើយមិនដោយតាមកម្មព្រេងនិស័យ ធ្វើម្ដេចយ៉ាយគូគេពីជាតិតីបំបែកយាយអី នាំតែមានកម្មអើយ។ យៈកៃចូលបុរីវិរិណស័យមានន័យទុក្ខាសបលយៈស្រីប្រែកលាជាធីតានឹងមុជលិនស្រីបានបង្កប់ព្រះច័ន្ទគោរពឲ្យធ្វើដំណាក់ឆ្ងាយដល់ថ្នាក់ពីអ្នកដតីបានចាត់ចែងពលៀងស្រីស្នំជំនុំទាស័យឲ្យរៀបអាហារនំចំណីទៅឲ្យយៈស្រីដាច់តែឯងទាំងយៈអើយបានដៃក្រៃលែងវានៅតែឯងតាមតែអំពើចិត្តព្រះច័ន្ទគោរពសម្ដេចជ័យទ្រង់រិទ្ធគិតតីកានគរសីមាទាំងយប់អូថ្ងៃថ្ងៃមួយប្រាប់ពលៀងស្រីស្នំមើងឯងរៀបចំមហូបចំណីឲ្យអញហើយទៅវៃក៏ប៉ិនកុំទៅ2 3ទៅតែម្នាក់បានហើយអាណិតស្រីស្នំអើយគ្នាចំមិនដឹងការឡើយគឺគេឲ្យទៅម្នាក់បានហើយយកអាហារថ្វាយម្ចាស់ស្រីមិនដឹងថាមានគ្រោះថ្នាក់កន្លែងនឹងយៈពីស៊ីជាចំណៃនាងលើកអាហារថ្វាយម្ចាស់ស្រីម្ចាស់កាយម្ចាស់ថ្លៃឡើងសើចំណៃស្រីយកមកថ្វាយអើយគន់តែស្រីស្នំចូលលៃកាលណាមយៈយាត្រាទៅបិទទ្វារបង្អួចកុំឲ្យសំលេងនឹងវាចេញរួចឲ្យបិទទ្វារបង្អួចនៅតែពីអ្នកស្នំស្រីស្រែកហើយកាលណាប្រែកាឡាទៅជាយៈអីធំសន្ធីអាណិតស្រីស្នំនាងក៏មុំចំជាភិតភ័យនៅហើយក្នុងបន្ទប់ពីអ្នកយៈស្រីភ័យហើយភ័យមិនដឹងរត់ទៅណាអម្ចាស់ស្ត្រីអើយមិនដឹងអីថាជាយៈអើយឥឡូវត្រូវគ្រោះថ្នាក់យៈឥតមានត្រាបណៃលូកដៃមកវកកាច់កកស្នំដូចកាច់កត្រីបាញ់ឲ្យឈាមឲ្យជោគដៃអើយយៈកៃស្រីឥតមានសល់មកតំណក់ខ្ញុំមិនបានមិនកុហកលិតឈាមឥតមានសល់មកតំណក់ទេយៈស្រីហែកកភ្លៅមាននាងថ្ងៃមកដូចហែកកភ្លៅមន់ស្ងោស៊ីរាល់ថ្ងៃបានសាច់មនុស្សឆ្ងាញ់តិចអីអើយយ៉ាងកណៃស៊ីអស់សាច់ទុកតិចអឹងដាក់តឹងលឹងក្រោមតែនសៅយ៉ាងណៃ។